បាទសួស្តីបងប្អូនថ្ងៃនេះមកដាំដូង200ដើមដាំដូង200ដើមនៅចំការនៅអារ៉ាលបងប្អូនថ្ងៃនេះដាំចិត្តបាន100ដើមជាងបាទ100ដើមជាងហ្នឹងបងប្អូនខ្ញុំដាំនេះដូងអូខេដូងក្អូបដូងក្អូបដាំប៉ុណ្ណឹងមានកម្លាំងកូននិយាយរួមទៅដាំច្រើនដាំច្រើនដើមវាងាប់ពេលខែប្រាំងដាច់ទឹកដាំហើយដាំនៅសល់ប្រហែលជាខ្ទង់50 60ដើមទៀតចប់ហើយបាទនេះខាងដាំដូងដាំដូងពេលយើងដាំដាំផ្ដេកអញ្ចឹងគេថាអឺវាឆាប់ផ្លែតែខ្ញុំអត់ច្បាស់ដែរដល់បងប្អូនគេថាហ្នឹងដាំផ្ដេកអញ្ចឹងឆាប់ផ្លែហើយអានេះសាដូងក្អូបហ្នឹងហើយគេដាំផ្ដេកផ្ដេកហ៎នេះផ្ដេកហ៎ហ្នឹងហើយផ្ដេកហ៎ហ្នឹងហើយខ្ញុំចង់ដឹងមើលខ្ញុំឲ្យគាត់ដាំផ្ដេកហើយតែខ្ញុំដាំរៀងប្រឈរតែចាំមើលមើលហ្នឹងក៏រៀងផ្ដេកហ៎ហើយបែរវាទៅខាងអានេះយើងដាំវាបែរទៅខាងណាថាគេថាដាំដូងដល់មានដំណេកវាគេថាឲ្យបែរឲ្យផ្ដេកទៅខាងកើតគេថាឆាប់ផ្លែហ្នឹងហើយហើយខ្ញុំបិសោតមីនឹងប្រហែលជាចិត្ត20 30ដើមដែរខ្ញុំអត់បែរទៅខាងខ្ញុំបែរទៅខាងកើតដែរប៉ុន្តែខ្ញុំដាំរៀងប្រឈររៀងប្រឈរបងប្អូនដូងក្អូបហ្នឹងហើយហ្នឹងតាមពូនដីបាទអូខេអានេះយើងធ្វើមិនទាន់ទេស្មៅវាច្រើនពេកដោយសារតែមេឃភ្លៀងវាយើងដាំញ៉ាំដោយសារតែពួកយើងនៅជួនៅអីច្រើនទៀតវានេះដល់ពេលអញ្ចឹងយើងដាំវាពូនហ្នឹងពូននេះស្អាតហើយនេះក៏ដាំតំណេកមកខាងកើតឲ្យផ្ដេកមកកើតអញ្ចឹងវាថាធំលឿនហើយឆាប់ផ្លែនេះផ្ដេកមកកើតអានេះមកចេះកើតហ្នឹងហើយបងប្អូននឹងហើយយើងដាក់ជីទ្របបាតវាអីចឹងណាហ្នឹងហើយយើងដាំបដាទ្របបាតបដាមានជីទ្របបាតជាងអីវាហ្នឹងហើយនេះយើងលើកឲ្យស្អាតចឹងដល់ពេលវាមានទឹកជុំវិញហ្នឹងក៏អត់អីដែរទឹកកេងតិចហ្នឹងណាហ្នឹងហើយអូដែរនេះអូមែនតើណាអ្នកថាដាក់ជីយើងមកហើយទ្របបាតវាខ្លះខ្លះចឹងទៅហើយដាំបាន3 4ថ្ងៃចាំយើងប្រើជីសរខ្លះជំនួយវាខ្លះមករងវាមើមករងវាប្រហែលជាខ្ទង់20ដើមណាបើយើងដល់មកស្រះណែ20ដើមហ្នឹងអូនប្រហែលជាមករងវាប្រហែល20ដើមមករងវាប្រហែលជា25ដើមមើលទៅ25ដើមតត្របបានញ៉ាំលើមកក្ដេកហ្នឹងក្ដេកអញ្ចឹងថាហ្នឹងស្ទុះលឿនហើយឆាប់បានផ្លែឆាប់ឡើងគុលទូណៃដាក់មកនេះមកអូយដាំទៅមុខនេះហ្នឹងឯងដាក់មកនេះមកគាត់នេះរងនេះមួយទៀតបានណា
ហ្នឹងស្អាតហើយស្អាតយើងលើកហើយចឹងនេះដាំនេះមកគួយយើងនៅសល់ទុយយើងដាំកដាលនេះមកហ្នឹងយកមកយកយកឲ្យភាក់ដាំបានដាំមកហ្នឹងហ្នឹងហើយបងប្អូនយើងដាំដូងយើងដាំដូងក្អូបយើងដាំដូងមួយទៀតហៅក្អូបដែរតែគេហៅមួយទៀតហៅដូងអីដូងខ្ទិះក្អូបទៀតដូងខ្ទិះក្អូបដូងអីខ្ញុំដាំច្រើនណាបងប្អូនអើយហ្នឹងហើយយើងមានដាំដូងខ្ទិះដាំដូងខ្ទិះក្អូបដាំអីចឹងណាបងប្អូនហ្នឹងហើយហ្នឹងហើយហ្នឹងហើយមកកាមេរ៉ាជើត្រួតបួនមកទីនេះសសទីអូស្មាក់មកលោងបាទព្រោះនេះយើងមើលគាត់ធ្វើខ្ញុំគាត់ដាំចោបគាត់មុតហ្នឹងបងប្អូនហ្នឹងហើយបងប្អូនគាត់ចោបគាត់សើចលៀងតែបើយើងដាំម្ដងហើយនោះដាំដងតែវាងាប់ដោយសារតែវាយើងដឹងហើយឆ្នាំមុនគឺមហាក្តៅហ៎ដល់ពេលឆ្នាំនេះយើងចាប់ដើមដាំសាថ្មីហ្នឹងហើយចាប់ដើមកោះឡើងវិញហ្នឹងក៏ក្អូបដែរហ្នឹងវាក្តៅពេកនិយាយរួមក្តៅពេកថ្មីគាត់ដាំតាមថ្មីគាត់កាយហើយពូនឡើងវិញគាត់ដាក់ចាក់ជីគ្រាប់បាតហ្នឹងហ្នឹងហើយគាត់ពងដាំដាក់ដូងហ្នឹងដែរមកគាត់ដាំដាំទឹកដៃនៅទីអាអ៊ូទឹកពេញហើយស្អាតស្អាតមួយមួយមកពេលពេលដែលរលំទឹករលំអីទៅគឺស្ដាយវាបាក់នេះបើយើងលើកខ្ពស់ពេកដល់ពេលចូលរដូវខែប្រាំងវាទៅជាខ្វះទឹកវិញហើយវាទៅជាអញ្ចឹងដល់ពេលយើងដូវវស្សាខ្លាចវារលំទឹកហើយវាប្រឆេះគ្នាអញ្ចឹងកូនដូងហ្នឹងកូនដូងស្អាតស្អាតដល់ហ្នឹងហើយប្រះជីកប្រះបាទខ្ញុំក៏ដាំហ្នឹងហើយនឹងវិធីដាស់វិធីសាស្ត្រដាំដូងអូបនេះក៏ដាំផ្ដេកយកក្តាប់បាយទៅកើក៏ដាក់យើងផ្ដេកអញ្ចឹងហ្នឹងហើយដាំផ្ដេកអញ្ចឹងបងប្អូនហ្នឹងហើយហើយបន្ទាប់មកយើងលើកកប៉ែងលើកអីវាស្អាតបាទអញ្ចឹងណាបាទហ្នឹងហើយនោះក៏ដាំថ្ងៃនេះដាំបាន100ខ្ទង់ហើយជា150 160ដើមលើកមកស្អាតអញ្ចឹងស្រួលយើងប៉ុន្តែដឹងលេងចាញ់ទឹកហ្នឹងតែចាញ់ទៅពេលក្តៅម្ដងដល់ទៅពេលអត់ទឹកម្ដងលើកឃើញស្អាតធ្វើកប៉ែងស្អាតប៉ុន្តែដល់ពេលដាំទៅវាស្ទើរទឹកអញ្ចឹងមកហ្នឹងហើយស្អាតបងប្អូនមិនដែរហើយមានដៃមួយអូខេបាយបាយ